ន្តែអាដាមលោកជំទាវលោកស្រីអ្នកកញ្ញាជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍លោកអ្នកនាងនៅក្នុងវគ្គទី2កម្មវិធីយន្តសកលថ្ងៃនេះលោកអ្នកនាងបានទស្សនាជាបន្តបន្តហើយពាក់ព័ន្ធទៅនឹងប្រធានបទការអនុវត្តបរិស្ថានគ្មានផ្សែងបារីក្នុងសន្តិការនិងភូមិឋានហើយភ្ញៀវដែលអញ្ជើញចូលរួមមានចំនួនរហូតដល់3រូបក៏ប៉ុន្តែមុននឹងជជែកពិភាក្សាបន្តនាងខ្ញុំសូមអនុញ្ញាតជួនដល់លោកអ្នកនាងផងដែរកម្មវិធីនេះឧបត្ថម្ភឡើងដោយសាលារៀនសុវណ្ណភូមិសាលារៀនសុវណ្ណភូមិផ្ដល់ជូនថ្នាក់ចំណេះទូទៅខ្មែរចាប់ពីមត្តេយ្យដល់ថ្នាក់ទី12និងភាសាអង់គ្លេសទូទៅគ្រប់កម្រិតព័ត៌មានលម្អិតសូមលោកអ្នកទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ093 767 112លោកស្រីអ្នកកញ្ញាជាទីគោរពនៃចិត្តមេត្រីអញ្ចឹងជាបន្តទៅទៀតនេះសូមក្រុមជេលោកអ្នកនាងតាមដានទស្សនានេះខ្ញុំនឹងធ្វើកិច្ចសម្ភារជាមួយនឹងភ្ញៀវដែលអញ្ជើញចូលរួមទី1គឺលោកវិជ្ជបណ្ឌិតមុំកុងលោកគឺជានាយកប្រតិបត្តិអង្គការចលនាដើម្បីសុខភាពកម្ពុជាទី2គឺលោកស្មៀនដាលោកគឺជាប្រធានផ្នែកលក់នៃភូមិនិធានអង្គរម៉ុងឌីយ៉ាលទី3គឺកញ្ញាតិនកញ្ញាគឺជាប្រធានផ្នែកលក់នៃសាជីវកម្ម Innotility Corporation Call LTD ចា៎អញ្ចឹងជាបន្តទៅទៀតនេះសូមក្រុមជ័យលោកអ្នកនាងតាមដានទស្សនានេះខ្ញុំនឹងធ្វើកិច្ចសម្ភាសជាមួយនឹងភ្ញៀវដែលអញ្ជើញចូលរួមទាំង3រូបដែលមានខ្លឹមសារជាបន្តបន្តដោយតទៅយើងវិលមកជួបគ្នាវិញបន្តពីសម្រាប់បន្តិចហើយថ្ងៃនេះហាក់ដូចជារលូនល្អមែនតើណាចា៎ហើយនឹងខ្ញុំចាប់អារម្មណ៍ការងារទាំងអស់នេះចូលរួមរីករាយជាមួយនឹងលោកវិជ្ជបណ្ឌិតមុំកុងលោកបានធ្វើកន្លងមករយៈពេលយូរហើយពីបញ្ហារឿងបារីណាបាទនេះខ្ញុំចាំមិនភ្លេចទេតំបងបំផុតយើងមិនទាន់មានច្បាប់មានអនុក្រឹត្យអីទេមែនទេចាយើងគ្រាន់តែចូលរួមសັບផ្សាយប៉ុណ្ណឹងបងប្អូនប្រជាពលរដ្ឋយើងលោកអ្នកមិនទាន់បានយល់ដឹងច្រើនហើយយើងមិនទាន់ឈានរហូតមកដល់ថាឥឡូវភូមិនិធានសន្តាគមលំដាប់កាយអីចឹងគាត់អនុវត្តច្បាប់នឹងឯងអញ្ចឹងលោកអាចរំលឹកពីនោះបន្តិចណាកាលនោះយើងគ្រាន់តែធ្វើជាលក្ខណៈចំហយ៉ាងមិនខ្លះចាអញ្ចឹងតាមពិតទៅការតាក់ទងនឹងការអនុវត្តបឋានគ្រឿងផ្សែងបរិយហ្នឹងគឺយើងបានប្រទេសកម្ពុជាយើងក៏បានចាប់ដើមសកម្មភាពតាំងពីឆ្នាំ2000ម្លេះដែលកាលនោះយើងគ្រាន់តែចាប់ផ្ដើមពីការចេញជាសារាចរហាមជក់បរិយរបស់ក្រសួងអប់រំមួយនៅក្នុងសាលារៀនប៉ុណ្ណោះហើយបន្ទាប់មកក៏មានក្រសួងកាន់តែច្រើនទៅដែលគាត់មើលឃើញពីផលប្រយោជន៍នៃការអនុវត្តបឋមគ្រឿងផ្សែងបរិយហ្នឹងហើយក៏បានចេញសារាចរណែនាំហាមជក់បរិយនៅកន្លែងគាត់មានន័យថានៅក្នុងអង្គភាពក្រោមអបាទក្រសួងនីមួយៗហ្នឹងប៉ុន្តែដោយឡែកនៅឆ្នាំ2015នេះយើងបានឈានចូលទៅដល់ដំណាក់កាលមួយទៀតគឺយើងបានអនុវត្តបានអនុម័តអនុក្រឹត្យតែម្ដងដែលគ្របដណ្ដប់ទៅគ្រប់កន្លែងទាំងអស់រួមមានទាំងសន្តាគារភោជនីយដ្ឋានផងយើងធ្វើអញ្ចឹងបានទី1គឺដោយសារការបដិញ្ញាចិត្តរបស់ក្រសួងពាក់ព័ន្ធហើយក៏ជាឆន្ទៈរបស់រាជរដ្ឋាភិបាលយើងហើយពីព្រោះថាយើងបានចូលជារដ្ឋភិគីនៃអនុសញ្ញាស្ដីពីការទ្រុបប្រធានជក់ដែលជាអនុសញ្ញាអន្តរជាតិមួយហើយជាមួយរួមជាមួយនឹងប្រទេសនៅក្នុងពិភពលោកចំនួន180ប្រទេសជាងបាទអញ្ចឹងប្រទេសនីមួយៗដែលចូលជារដ្ឋភិគីនឹងគឺមានការតបកិច្ចអនុវត្តនៅមេត្រាផ្សេងផ្សេងដែលមានចែងនៅក្នុងនឹងហើយប្រទេសកម្ពុជាយើងបានអនុវត្តបានយ៉ាងល្អបាទហើយបានយើងមានចែងរហូតទៅដល់អនុក្រឹត្យចែងរហូតដល់ច្បាប់ហើយក្រៅពីច្បាប់យើងដែលតាក់ទងនឹងបឋមគ្រឿងផ្សែងបរិយហ្នឹងដូចបងផ្លាមានប្រសាសន៍មិញហ្នឹងថាយើងក៏អត់មានការផ្សាយពាណិជ្ជកម្មតាមទូទួលវិទ្យុដូចកាលពីប្រហែលជា7 8ឆ្នាំមុនហ្នឹងដែរចា៎ហើយយើងធ្វើបែបនេះយើងគិតថាអញ្ចឹងបើសិនជាយើងគិតថាចំណូលទាបណាចំណូលក្នុងការផ្សព្វផ្សាយឬមួយក៏ចំណូលនៅក្នុងការលក់បានន័យថាប្រកបរបរផ្នែកខាងសេវាកម្មជាពិសេសគឺលក់បរិយហ្នឹងតែម្ដងនិយាយចំចា៎បើយើងគិតថាគាត់ចំណេញមែនក៏ប៉ុន្តែបើយើងគិតទៅលើបញ្ហាសុខភាពវិញបើសិនជាគាត់មានបញ្ហាទោះជាគាត់ចំណេញប៉ុណ្ណឹងយកទៅព្យាបាលក៏មិនបានដែរយើងមិនអាចទិញសុខភាពល្អមកវិញបានទេមែនទេចា៎ចំណុចនេះឆ្លៀតឱកាសនេះខ្ញុំឆ្លើយតបជាមួយនឹងប្រសាសន៍របស់បងមិញតេតតងនឹងចំណាយបាទតាមការស្រាវជ្រាវរបស់ក្រសួងផែនការហ្នឹងប្រជាពលរដ្ឋកម្ពុជាយើងគ្រាន់តែចំណាយទៅលើទិញបរិយជក់ទេគឺជាង200លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំហើយយើងឃើញថាបរិមាណលុយប៉ុណ្ណឹងចំនួនលុយប៉ុណ្ណឹងច្រើនណាស់ហើយឯការចំណាយថវិកាសម្រាប់ការព្យាបាលហ្នឹងគឺ160លានដុល្លារសហរដ្ឋអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំហើយការចំណាយដែលយើងរកឃើញហ្នឹងគឺយើងទៅលើការចំណាយទៅលើការព្យាបាលជំងឺតែ5ទីដែលបង្កដល់ការជក់បរិយតាមពិតការជក់បរិយមានបង្កជំងឺច្រើនណាស់ប៉ុន្តែយើងធ្វើការស្រាវជ្រាវទៅលើជំងឺ5ឯងចឹងមានន័យថាបើសរុបជំងឺទាំងអស់វាច្រើនជាងនឹងទៀតហើយជំងឺសំខាន់សំខាន់ឧទាហរណ៍ជំងឺមហារីកសួតបាទជំងឺហៅថាត្បៀតសរសៃឈាមបាទជំងឺដាច់សរសៃឈាមខួរក្បាលបាទហើយការស្រាវជ្រាវជំងឺទាំង5នេះទៀតសោតយើងស្រាវជ្រាវតែក្នុងមន្ទីរពេទ្យជាតិ
មួយចំនួននេះចំណែកបងប្អូនប្រជាពលរដ្ឋយើងដែលថាគាត់មានលទ្ធភាពទៅព្យាបាលនៅខាងក្រៅប្រទេសឬក៏ប្រជាពលរដ្ឋមួយចំនួនដែលគាត់មិនបានប្រើប្រាស់សេវាមន្ទីរពេទ្យជាតិក៏យើងអត់បានដោយថារាប់បញ្ចូលថវិកាក៏គាត់ចំណាយដូច្នេះ163លានដុល្លារសហរដ្ឋអាមេរិកសម្រាប់ការព្យាបាលនោះមានន័យថាសម្រាប់តែជំងឺ5ហើយតែក្នុងមន្ទីរពេទ្យជាតិតែប៉ុណ្ណឹងតាមពិតការចាយរបស់ប្រជាពលរដ្ឋយើងទៅលើការព្យាបាលជំងឺដែលកើតដោយការជំរុញនឹងច្រើនជាង163លានដុល្លារនឹងច្រើនណាស់ចា៎បើលោកលើកបែបនេះมันមានតុល្យភាពឯណាការចំណាយនិងការចំណូលបានន័យថាការចំណាយវាធ្ងន់ជាងការចំណូលដូច្នេះខាង debit និង credit នឹងគឺវាផ្អៀងខ្លាំងណាស់មែនទេហ្នឹងហើយអញ្ចឹងបើយើងឃើញថាបែបហ្នឹងតើយើងខំប្រឹងធ្វើអីណោះអញ្ចឹងយើងចង់បានសុខភាពល្អម្ល៉េះហើយបានជាបច្ចុប្បន្នយើងឃើញថានៅលើកញ្ចប់បរិយហ្នឹងគឺមានថារូបសញ្ញាដែលគួរឲ្យចាប់អារម្មណ៍ទៅលើទីរក់លើអីមែនទេបាទពីព្រោះក្រៅពីបកឋានគ្រៀមផ្សាយបរិយដែលយើងមានអនុក្រឹត្យហ្នឹងគឺយើងមានអនុក្រឹត្យមួយទៀតគឺតកតងនឹងការដាក់សារពមានសុខភាពនៅលើកញ្ចប់ផលិតផលថ្នាំជក់ពីព្រោះការដាក់សារពមានសុខភាពនៅលើផលិតផលថ្នាំជក់ហ្នឹងគឺមានគោលដៅសំខាន់ពីរទីមួយគឺជួយអ្នកជក់បរិយឲ្យគាត់ឈប់ពីព្រោះថាអ្នកជក់បរិយនៅពេលដែលគាត់ជក់បរិយអស់មកកញ្ចប់គាត់ឃើញសារហ្នឹងយ៉ាងហោចក៏20ដងហើយរៀងរាល់ពេលដែលគាត់ដកបរិយមកឲ្យជក់គាត់ឃើញសារហ្នឹងអញ្ចឹងការណាឃើញសារអប់រំលើកញ្ចប់បរិយហ្នឹងគឺជាការដាស់ឲ្យគាត់មួយថាបើសិនជាគាត់បន្តការជក់នឹងទៀតគាត់នឹងអាចប្រឈមមុខនឹងជំងឺទាំងឡាយដែលគេដាក់នៅលើកញ្ចប់បរិយហ្នឹងហើយផលប្រយោជន៍សំខាន់ជាងនឹងទៀតហ្នឹងគឺបង្ការកុមារកុំឲ្យចាប់ផ្ដើមជក់យើងដឹងហើយថាយើងចាត់ទុកកុមារជាទំពាំងស្នងឫស្សីបាទជាអ្នកដែលស្នងកសាងប្រទេសជាតិយើងឲ្យរីកចម្រើនជាងជំនាន់យើងសម្រាប់តាមអនាគតទៀតនោះហើយបើសិនជាកុមារគាត់កើតជំងឺគាត់អីហ្នឹងគឺគាត់អត់អាចមានថាសក្តានុពលគ្រប់គ្រាន់នៅក្នុងការកសាងជាតិអញ្ចឹងអ្វីយើងធ្វើដើម្បីការពារកុមារអញ្ចឹងការដាក់បំរាមសុខភាពនៅលើកញ្ចក់បរិយហ្នឹងក៏ជាវិធានការមួយដើម្បីបង្ការកុមារកុំឲ្យជក់ដែរបាទអញ្ចឹងនៅពេលដែលគាត់ឃើញកញ្ចក់បរិយដែលមានសារហ្នឹងបាទគាត់គិតថាការជក់បរិយអត់លុយទេអញ្ចឹងអាចនឹងធ្វើឲ្យគាត់មានជំងឺគាត់ក៏អត់ចាប់បានជក់ទេហើយប្រជាជនពិភពលោកហ្នឹងស្លាប់ដោយសារការជក់បរិយហ្នឹងយើងមាន6លានអ្នកជារៀងរាល់ឆ្នាំ6លានអ្នកបាទទូទាំងពិភពលោកហើយក្នុងនោះមានអ្នកស្រូបផ្សែងបរិយពីគេ600,000អ្នកអត់ជក់សោះប៉ុន្តែស្លាប់ដែរដោយសារស្រូបពីគេរាល់ថ្ងៃទៅដល់មួយថ្ងៃតិចមួយថ្ងៃតិចហើយសម្រាប់ប្រទេសកម្ពុជាយើងគឺយើងមានអ្នកស្លាប់ចំនួន710,000អ្នកក្នុងមួយឆ្នាំបើយើងគិតថាមួយថ្ងៃមានប្រមាណអ្នកមួយថ្ងៃគឺ730,000អ្នកស្លាប់ដោយសារតេតូនការជក់បរិយហ្នឹងអូស្ថិតិនេះខ្លាំងអត់ត្រាខ្ពស់បាទអញ្ចឹងហើយបានជាចលនាហាមការជក់បរិយហ្នឹងគឺគេហៅថាជាអនុសញ្ញាសុខភាពទី1នៅលើពិភពលោកអត់មានបញ្ហាសុខភាពណាដែលមានចេញជាអនុសញ្ញាទូទាំងពិភពលោកទេអញ្ចឹងថ្នាំជក់ហ្នឹងត្រូវមានអនុសញ្ញាទូទាំងពិភពលោកហើយមានប្រទេសគាំទ្រចូលជាសមាជិករហូតដល់180ប្រទេសជាងរួមទាំងប្រទេសកម្ពុជាយើងផងហើយក្រោយពីយើងចូលជាអនុសញ្ញាហើយយើងប្រទេសយើងនីមួយៗហ្នឹងគឺមានច្បាប់ជាតិដែលអនុលោមទៅតាមអនុសញ្ញាហ្នឹងដើម្បីមកអនុវត្តនៅក្នុងប្រទេសខ្លួនដូចប្រទេសកម្ពុជាយើងបច្ចុប្បន្នចឹងដែរចាអញ្ចឹងបានយើងឃើញថាបច្ចុប្បន្ននេះប្រមុខរដ្ឋាភិបាលលោកយកចិត្តទុកដាក់ទៅលើបញ្ហាសុខភាពហ្នឹងហើយបានជាយើងចូលរួមជាមួយនឹងអន្តរជាតិបើសិនជាកន្លែងណាមួយដែលជាចំណុចវិជ្ជមានយើងចូលរួមជាមួយគេចាហើយមួយវិញទៀតយើងឃើញថាមានទាំងទិវាពិភពលោកគ្មានឆ្នាំជួចានឹងដោយសារតែបញ្ហាធ្ងន់ធ្ងរបានជាបង្កើតមានទិវាហ្នឹងចាអញ្ចឹងហើយយើងឲ្យទៅដល់ថ្ងៃហ្នឹងយើងត្រូវចងចាំទាំងអស់គ្នានេះគ្រាន់តែថាប្រពន្ធធ្វើម៉េចយើងបញ្ញាឲ្យដឹងថាណែកាលណាគេមានទិវាអញ្ចឹងហើយបានឯការងារហ្នឹងវាធំហើយចាអញ្ចឹងបន្តទៀតឥឡូវហ្នឹងលោកកុងពីបញ្ហាការផាកពីនេះយ៉ាងម៉េចអញ្ចឹងខ្ញុំនឹងយល់សួរបន្តនៅពេលក្រោយណាឥឡូវសូមងាកទៅខាងលោកស្មៀនដាចាចានេះខ្ញុំជឿជាក់ថានៅក្នុងអង្គភាពនីមួយនីមួយលែងឯងនឹងមានអ្នកជួបបរិយមែនទេហើយចំណុចនេះបើសិនជាលោកស្មៀនដាប្រកែកថាមានក៏នេះខ្ញុំជឿតិចតិចដែលហេតុថាអញ្ចឹងជាទូទៅពីដើមឡើយគឺបញ្ហាជួបបរិយណាម្នាក់ម្នាក់គិតថាលោយសង្ហាដោយលោកកងបានលើកឡើងអញ្ចឹងហ្នឹងហើយតែបច្ចុប្បន្នស្ត្រីនៅពេលដែលឃើញបរិយជួបបរិយសុំទោសឲ្យក្រណូវឯងចាមិនអាចទទួលយកបានទេព្រោះថាការជួបបរិយទី1ប៉ះពាល់សុខភាពទី2ក្លិនមិនល្អទេហ្នឹងហើយអញ្ចឹងឥឡូវហ្នឹងសម្រាប់លោកដាសូមជួយលោកអ្នកតិចមើលនៅក្នុងការងារដែលលោកកំពុងធ្វើយើងមានប្រមាណអ្នកបុគ្គលិកគ្រប់ឋានានុក្រមនៅក្នុងភោជនីយដ្ឋានអង្គរបងនិយាយបាទចំពោះភោជនីយដ្ឋានយើងខ្ញុំគឺមានបុគ្គលិកជាង100នាក់តែដែលមានផ្នែកជាច្រើនដូចជាផ្នែកអូហ្វីសផ្នែកចុងភៅផ្នែកសេវាកម្មផ្នែករបាំហើយនិងផ្នែកអនាម័យរួមទាំងសន្តិសុខផងដែរបាទគឺបុគ្គលិកទាំងអស់នោះគឺកាត់បានបញ្ជ្រាបចំណេះដឹងទាក់ទងនឹងផលប៉ះពាល់នៃផ្សែងបារីគឺកាត់បានយល់ដឹងហើយនិងអនុវត្តគោលការណ៍បរិស្ថានគ្មានផ្សែងបារីនេះគឺចាប់តាំងពីឆ្នាំ2005មកបាទ
ម្រាប់តេតងចំណេះដឹងផ្សេងផ្សេងទៀតគូយើងបានសហការជាមួយនឹងខាងក្រសួងផ្សេងផ្សេងដូចជាក្រសួងសុខាភិបាលបាទដែលយើងបានអនុវត្តគោលការណ៍អនាម័យសម្រាប់ចុងភៅក៏ដូចជាបុគ្គលិកផ្សេងផ្សេងទៀតផងដែរតាមពិតទៅគឺកន្លងមកនេះគឺនៅឆ្នាំ2016ក៏គឺយើងបានទទួលចំណាត់ថ្នាក់ Grade A ពីខាងក្រសួងសុខាភិបាលបាទដែលកាត់ក្រុមកាត់ហ្នឹងអញ្ជើញមកដាក់បន្ទុកហើយនឹងឆែកតាមទីតាំងខាងចុងភៅនឹងឆែកជាច្រើនកន្លែងទៅតាមការវិនិច្ឆ័យលំដាប់ខ្ពស់ជាភូនីឋានមួយគំរូទទួលបានចំណាត់ថ្នាក់ Grade A ហើយទាក់ព័ន្ធនឹងគោលការណ៍អនុវត្តហ្នឹងគឺយើងបានសហការគ្នានឹងផ្ដល់ព័ត៌មានគ្នាទៅវិញទៅមកឬការមានការអាប់ដេតព័ត៌មានផ្សេងៗទាក់ទងនឹងគោលការណ៍អនុវត្តអនាម័យគឺយើងបានទំនាក់ទំនងទៅខាងមន្ទីរសុខាភិបាលក៏ដូចជាខាងក្រសួងដើម្បីអាប់ដេតព័ត៌មានថ្មីៗមកបញ្ជ្រាបបង្រៀនជាមួយបុគ្គលិកគ្រប់ផ្នែកនៅក្នុងភូមិឋានកងយោបាទគឺពិសេសនោះគឺបញ្ហាពាក់ព័ន្ធទៅនឹងសុខភាពនឹងតែម្ដងបាទគឺជាគោលការណ៍មួយដែលទទួលស្គាល់ទូទាំងពិភពលោកថាដល់ពេលដែលអនុវត្តគោលការណ៍នឹងទៅធ្វើឲ្យភូមិឋានគឺមានអនាម័យហើយធ្វើឲ្យម្ហូបមានរសជាតិឆ្ងាញ់មានគុណភាពចា៎បាទអូចំណុចកន្លែងហ្នឹងល្អតើលោកណាលោកកុងក៏ដូចជាអូនកញ្ញាបានជ្រាបហ៎បើតាមនេះខ្ញុំដឹងលោកអ្នកដែលគាត់ពិសាបរិយជក់បរិយនិយាយទៅថាជក់បរិយនៅពេលដែលគាត់លក់ម្ហូបអាហារឲ្យជារសមិនស្រីមិនសូវច្បាស់ទេណាចាព្រោះនេះខ្ញុំបានជួបប្រស័យតាក់តងនេះព្រោះយើងធ្វើការងាររួមគ្នាយើងតែតែនេះឬព្រោះថាចំណុចនេះជាចំណុចល្អអញ្ចឹងនៅពេលដែលនេះខ្ញុំជួបជាមួយលោកបំកុងជួបជាមួយលោកអ្នកមួយចំនួនទៀតបាទនិយាយទៅស្ថាប័នដែលពាក់ព័ន្ធណាអញ្ចឹងយើងធ្វើការរួមពេលហ្នឹងយើងតែតែចុះទៅសើចុះទៅសាកសួរគាត់ថាតើនៅពេលដែលគាត់ជួបបរិយយ៉ាងម៉េចពេលឈប់ជួបយ៉ាងម៉េចអីយ៉ាងម៉េចអញ្ចឹងគាត់ថាឥឡូវហ្នឹងគាត់នៅពេលដែលគាត់ថាធំក្លិនសាយបរិយហើយអ្នកជួបណាគាត់នៅពេលដែលធំក្លិនសាយបរិយហ្នឹងគឺគាត់ធ្វើឲ្យឈឺក្បាលហ្មងអញ្ចឹងចំណុចហ្នឹងល្អតាហើយមួយវិញទៀតគាត់ថាពេលដែលគាត់ភ្លក់ម្ហូបអាហារមានរសជាតិរសជាងមុនអញ្ចឹងសម្រាប់ចុងភៅសំខាន់ណាស់ណាប្រសិនបើចុងភៅហ្នឹងគាត់ជក់បរិយភ្លក់ម្ហូបអាហារអត់ឆ្ងាញ់ទេបាទត្រង់ហ្នឹងចំណុចហ្នឹងបាទជាស្ដេចគឺយើងទទួលបានផលប្រយោជន៍ជាច្រើនអំពីការផ្សព្វផ្សាយអំពីបរិស្ថានគ្មានសាយបរិយនេះគឺធ្វើឲ្យបុគ្គលិករបស់យើងខ្ញុំគឺមានសុខភាពល្អចា៎បាទធ្វើឲ្យភ្ញៀវដែលគាត់មកទទួលទាននៅហាងយើងខ្ញុំក៏គាត់សប្បាយចិត្តនិងពេញចិត្តបាទធ្វើជាស្ដែងគឺបច្ចុប្បន្ននេះគឺយើងទទួលបានការគ្រប់គ្រងជាច្រើនដោយការផ្សព្វផ្សាយពីខាងបណ្ដាញផ្សព្វផ្សាយផ្សេងជាពិសេសនៅការតាម website ក៏ដូចជាខាង Facebook នោះគឺយើងបានសហការជាមួយនឹងខាងអង្គការលោកជំនិតគឺបានផ្សព្វផ្សាយទាក់ទងទៅនឹងព័ត៌មានបាយថាងមានសាយបរិយនឹងគឺថតជាคลิกមួយដើម្បីផ្សព្វផ្សាយអញ្ចឹងព័ត៌មានទាំងអស់នោះគឺធ្វើឲ្យភ្ញៀវទទួលហើយនឹងគ្រប់គ្រងសម្រាប់ពលរដ្ឋយើងខ្ញុំជាច្រើនបាទហើយជាពិសេសមួយទៀតនោះគឺបុគ្គលិករបស់យើងខ្ញុំគឺបានសហការជាមួយនឹងខាងក្រសួងទេសចរទាក់ទងទៅនឹងការបង្រៀនលក្ខណៈស្តង់ដាផ្សេងផ្សេងចំពោះការអនុវត្តទទួលភ្ញៀវដូចជាស្តង់ដា China Ready ដែលចេញដោយក្រសួងទេសចរដើម្បីបញ្ជ្រាបអាការងារនេះគឺទាក់ទងទៅនឹងរៀបចំផែនការដើម្បីទទួលភ្ញៀវទេសចរចិនឲ្យមានគុណភាពអញ្ចឹងគឺភូមិឋានយើងបានសហការជាមួយខាងក្រសួងទេសចរដើម្បីធ្វើការងារនេះដើម្បីអនាគតក៏ដូចពីបច្ចុប្បន្ននេះគឺយើងត្រៀមទទួលភ្ញៀវជនជាតិចិនហ្នឹងក៏បានច្រើនព្រោះតាយើងដើរសហការជាមួយនឹងក្រសួងជាពិសេសក្រសួងទេសចរជាមួយក្រសួងសុខាភិបាលរួមជាមួយនឹងអង្គការផ្សេងៗដើម្បីបង្រឹងគុណភាពសេវាកម្មទាំងអស់ហ្នឹងឲ្យភ្ញៀវកិតទទួលសេវាកម្មរបស់យើងគឺដោយភាពពេញចិត្តដើម្បីខ្លួនយើងផងដើម្បីសម្រាប់ប្រទេសជាតិយើងផងចា៎ព្រោះថាអតិថិជនលោកអ្នកដែលអញ្ជើញទៅគាត់ត្រូវគិតថាអញ្ចឹងនៅពេលដែលភោជនីយដ្ឋានឬក៏សណ្ឋាគារណាដែលបានឲ្យគាត់មានផាសុកភាពល្អនោះបានគាត់ទៅព្រោះថាគាត់ទៅគាត់ចង់សម្រាកលំហែកាយព្រោះទេសចរគឺជាចំណុចមួយដែលមិនអាចខ្វះបានសម្រាប់សង្គមយើងឥឡូវយើងទទួលបានភ្ញៀវច្រើនហើយកំណើនសេដ្ឋកិច្ចដោយសារខាងទេសចរនេះក៏ច្រើនដែរអញ្ចឹងហើយលោកអ្នកទាំងអស់ហ្នឹងសតើជាការរួមចំណាយនៅផ្នែកខាងសណ្ឋាគារនិងភោជនីយដ្ឋានណាមែនទេចា៎អញ្ចឹងចំណុចនេះល្អប៉ុន្តែឥឡូវហ្នឹងពេលយើងចេះតែទៅមុខហើយសូមអធិស្ឋានខ្ញុំសូមងាកទៅខាងអូនកញ្ញាបន្តទៀតណាអូនណា
នឹងហើយដោយអូនបានលើកឡើងពីខាងដើមថាសន្តាគារបស់យើងគឺជាសន្តាគារលំដាប់កាយ5ណាហើយក្នុងនោះក៏យើងមានរួមជាមួយនឹងសន្តាគារដទៃទៀតក៏ដូចជាការបម្រើសេវាកម្មផ្សេងផ្សេងដូច្នេះរាល់ចំណុចទាំងអស់នេះយើងបានតេទៀងភ្ញៀវទេសចរហ្នឹងកំឡើងហ្នឹងកើនឡើងមានប្រមាណភាគរយដែរពីមួយឆ្នាំទៅមួយឆ្នាំពឹងទៅលើផ្អែកទៅលើរបាយការណ៍របស់ខាងក្រសួងទេសចរគឺយើងកើនពីមួយឆ្នាំទៅមួយឆ្នាំជារៀងរាល់ឆ្នាំដែលឡែកបើសិនជាយើងក៏លើកទៅមើលខាងស្ថានភាពរបស់យើងក៏យើងកើនឡើងពីមួយឆ្នាំទៅមួយឆ្នាំគឺយើងទៅលើចំនួនភ្ញៀវដែលគាត់មកស្នាក់នៅចាអញ្ចឹងហើយណាក៏ក្នុងមួយឆ្នាំយើងកើនឡើងពីខ្ទង់10,000ទៅ20,000អ្នកដែរអញ្ចឹងយើងសរុបទាំងថ្នាក់ជាតិនិងថ្នាក់អន្តរជាតិចាអញ្ចឹងនៅក្នុងហ្នឹងដោយសារនៅគោលដៅទេសចរនៅសៀមរាបយើងបែងចែកជារដូវកាលរដូវគេហៅថា low season ឬ high season ឬមួយក៏យើងនិយាយពាក្យដែរមួយទៀតយើងហៅថា green season ឬមួយក៏ golden season អញ្ចឹងរដូវកាលទាំងអស់ហ្នឹងគឺអញ្ជើញពួកគាត់ទៅហ្នឹងខុសជាតិសាសន៍គ្នាចាដូចខាងអាស៊ីគាត់អាចធ្វើដំណើរទៅគោលដៅទេសចរនៅសៀមរាបនៅក្នុងខែ low អញ្ចឹងទៅចាខាងប៉ែកអឺរ៉ុបហ្នឹងគាត់អញ្ជើញមកក្នុងខែ high អញ្ចឹងកំណើហ្នឹងគឺវាកើនរហូតចាហើយយើងឃើញថារយៈពេលប្រហែលឆ្នាំចុងក្រោយនេះធ្វើឲ្យត្បិតថាការកើនឡើងវាមានលក្ខណៈយឺតយ៉ាវប៉ុន្តែវានៅតែមានតួលេខកើនដដែលចាចាហើយចំណុចដែលកើនឡើងហ្នឹងគឺយើងមានចំណុចអីខ្លះតាំងពីបើយើងនិយាយទៅថាការបដិសន្តារកិច្ចការអីហ្នឹងក៏ប៉ុន្តែក្នុងហ្នឹងគួបផ្សំនៅអ្វីខ្លះបើនិយាយទៅពាក់ព័ន្ធទៅនឹងប្រធានបទថ្ងៃនេះនៅពេលដែលយើងដូចថាលោកអ្នកខ្លះគាត់ចូលចិត្តជក់បារីឬក៏អីអញ្ចឹងនៅពេលដែលយើងដាក់បំរាមនៅអីអញ្ចឹងទៅតែវាមានផលប៉ះពាល់ហើយបញ្ហាហ្នឹងបើផ្អែកលើការអនុវត្តជាក់ស្ដែងយើងក៏សម្គាល់ឃើញថាតាមរយៈការផ្សព្វផ្សាយព្រោះស្ថាគារយើងនៅពេលដែលយើងអនុវត្តលើការបដិថានភាពផ្សាយប្រៃហ្នឹងគឺយើងដូចបានជំរាបមុនហ្នឹងថាយើងធ្វើឃ្លីបផ្សព្វផ្សាយហើយយើងផុសទៅលើ website របស់យើងអញ្ចឹងវាជាសារព័ត៌មានមួយទៅដល់អតិជនយើងផ្ទាល់ដោយផ្ទាល់ដែលគាត់ឃើញថាអូគាត់មកស្នាក់នៅហ្នឹងគឺជាកន្លែងដាក់មានផ្សាយប្រៃអញ្ចឹងគឺស្ថាគារហ្នឹងមានចំណុចល្អមួយបាត់ហើយត្រង់គាត់គិតគូរពីសុខភាពរបស់អ្នកដែលទៅស្នាក់នៅហ្នឹងចាអញ្ចឹងវាជាចំណុចតាក់ទាញរបស់គាត់មួយទី2ភ្ញៀវទេសចរដែលគាត់អញ្ជើញមកពីខាងក្រៅដូចខ្ញុំជំរាបជូនលោកគ្រូពីដើមឡើយថាកន្លងមករយៈពេលក្រោយៗនេះនៅពេលដែលខ្ញុំទទួលកក់ពីភ្ញៀវពីខាងក្រៅមកទាំងនៅក្នុងស្រុកយើងក៏អញ្ចឹងដែរពេលដែលគាត់កក់មកគឺគាត់សរសេរនៅក្នុង email ហ្មង Nan Smoking Room ចាហើយធម្មតាបើសិនជាភ្ញៀវប្រជុំគាត់មកអញ្ចឹងគាត់មាន checklist របស់គាត់ក៏សួរយើង facility យើងមានអីគេខ្លះអញ្ចឹងចំណុចដែលគាត់ concern ជាងគេដែលគាត់ highlight ជាអក្សរក្រហមតែម្ដងគឺគាត់ត្រូវការកន្លែងដែលអត់មានផ្សែងបារីចាអញ្ចឹងយើងក៏មើលឃើញទៅមួយជ្រុងទៀតថាយើងចាប់ផ្ដើមកាត់សម្គាល់មើលឃើញភ្ញៀវរបស់យើងគាត់កាន់តែចាប់អារម្មណ៍ហើយគាត់កាន់តែគិតគូរពីសុខភាពរបស់គាត់ហើយភ្ញៀវថ្នាក់ជាតិទៅគាត់សម្ដែងការសប្បាយចិត្តថាគាត់សប្បាយចិត្តមកនៅនឹងព្រោះដោយសារស្ថាគារនេះក្រៅពីការតុបតែងបែបខ្មែរហើយគឺយើងរក្សានៅបរិស្ថានជុំវិញនឹង green យើងមានដាំដើមឈើយើងមានវាលស្មៅខាងមុខអញ្ចឹងអ្នកដែលគាត់ទៅស្នាក់នៅគាត់រីករាយនឹងការថតរូបជាក្រុមគ្រួសារគាត់ថតរូបផុសប្រាប់មិត្តភក្តិគាត់ថាគាត់មកស្នាក់នៅស្ថាគារខ្មែរនៅសៀមរាបអីអញ្ចឹងចាប៉ុន្តែដែល like ខាងភ្ញៀវបរទេសដែលគាត់អញ្ជើញមកគាត់រត់តែសប្បាយចិត្តទៀតតាមរយៈអីយើងមើលឃើញគាត់អ្នកខ្លះគាត់មកជារៀងរាល់ឆ្នាំគាត់អត់ដូរកោដៅទេសចររបស់គាត់ទៅប្រទេសផ្សេងទេចាគឺយើងមានជាហៅថាគាត់គេហៅថា repeat guest ឬមួយក៏ regular guest ពេលខ្លះបើភ្ញៀវប្រជុំវិញគាត់អញ្ជើញមកមួយឆ្នាំគាត់ថាអ្នកខ្លះគាត់មានម្ដងតែគាត់កើនដល់2ដងក៏មានដែរចាហើយយើងមានអង្គការមួយចំនួនដែលគាត់ធ្វើការលើផ្នែកសុខភាពគឺដាច់ខាតអត់ចង់បានកន្លែងមានផ្សែងបារីមកចាអញ្ចឹងយើងមើលឃើញថាអាយ៉ាបត់របស់គាត់ផ្លាស់ប្ដូរពីមុនពេលដែលគាត់កក់មកអញ្ចឹងកក់បន្ទប់កណ្ដាលកក់បន្ទប់ប្រជុំកណ្ដាលគាត់អត់ខ្វល់ទេយើងដាក់ណាក៏បានដែរតែឥឡូវអត់ទេគ្រប់អ៊ីមែលទាំងអស់គ្រប់ការកក់តាមទូរស័ព្ទអីទាំងអស់សូមបន្ទប់ដាក់អត់មានផ្សែងបារីចាអញ្ចឹងយើងមើលឃើញថាការផ្សព្វផ្សាយនេះគឺមានប្រសិទ្ធភាពខ្ពស់ចាហើយប្រជាជនយើងទាំងថ្នាក់ជាតិនិងថ្នាក់អន្តរជាតិក៏គាត់បានគិតគូរយ៉ាងគត់មុតទៅលើកិច្ចការពារសុខភាពរបស់គាត់ហើយយើងជាអ្នកផ្នែកផ្ដល់សេវាកម្មព្រោះគួរសមដែរបងស្នាក់នៅកូនដៅទេសចរនៅសៀមរាប3យប់ឬមួយក៏4យប់ឬមួយក៏2ថ្ងៃគាត់ដើរជុំវិញអញ្ចឹងពេលវេលាដែលគាត់យកមកសម្រាប់កាយនៅនឹងគឺជាពេលវេលាដែលគាត់គួរតែរីករាយជាមួយនឹងកោដៅទេសចរនឹងសេវាកម្មនឹងហើយគាត់ក៏ត្រូវគិតពីសុខភាពរបស់គាត់វិញទៅវិញស្រាប់ឈឺទៅចាអញ្ចឹងចំណុចនេះល្អតើកញ្ញាលើកឡើងពីខាងដើមថាភ្ញៀវដែលគាត់អញ្ជើញមកហើយណា
ก็ตลอดมาผมลองเรียนจมดอยนี่คือยังจ้องบ้านเหมือนแทนให้ตันตั้มตันนั้นส่งไอพีเอานั่งจ้องบ้านเหมือนแทนที่คือแทก็นัวมองบอลก่อนมาเตียนแทนเนี่ยมาสนะเนยสกมามาสนะเนยบริงก็มาตัวเตียนพูดนะฮะเนยพูดนี่แทนองเกอร์มองในยาอะไรอย่างเงี้ยคือกวาดบ้านตัวพาสกปรกเพี้ยกวาดเชยมาบนต่อเตียนจมดอยนั่งรออย่างเงี้ยไว้ได้ยังเถอะตัวเดี๋ยวไว้อัดขาได้ลงมองกล้องนะจ้านึกชมกระทั่งนาเป็ดได้ยังไหนจ้าเคยลบเพี้ยวจนนู้นกวาดตัวจอดบ้านนะผมกวาดรอบจุบอะไรอย่างเงี้ยยังอะไรเต็มในท่าปีบชนะเต็มชนะเนี่ยจุบอะไรซึ่งแต่ขมีนในเนาะยังยังจังบ้านนะอ๋อแต่มดองนะไปสกปรกเพี้ยกวาดยังให้ยังอัดขาดบ้างเลยเดี๋ยวใช่ไหมดำนางพูดนิทานก็ได้เจอสันทาเกียทอมทอมบอแทนนี่ลงในเดียงบ้านฉีใบนี่กรอนแต่เจอดำนางให้ยังหนึ่งเวียนสันทาเกียพูดนิทานนั่งกัดไหลเซ็มเซ็มเทียนแต่ลูกเนี่ยบ้านนั่งกบงอันเดวัดกลางเงินหนึ่งยังใครนี่ยังจะเจอแบบเฟซานไงขอยังอัดชุบชมวยหนึ่งลูกเนี่ยดำนางเซ็มเซ็มเทียนลูกก็แน่จ้าสังคมทารุณหนึ่งกลุ่มใจลูกเนี่ยแต่ก่อนนั่งมาชุบเนี่ยเตี้ยได้ยังไงเลยนั่งยังใหญ่ปีกไปห้าปีเลยฉบับปีมาดองปวดหัวน้าฉบับแต่หน้าเชิงมาตรายแต่บังคอมเอาลูกเนี่ยแต่ก่อนนั่งเหมือนท่าขณะโตทอมไม่กรุบจากออกเนี่ยจางจังให้ตากาผับปีเลยอุติห่อเลยจะเริ่มมาจ้าพูดในท่านหรือก็มาจ้าสันทาเกี้ยหรือก็กรมพลพรมน้องโดยคางอ่อนกัญญาจังจ้ายังประสันบากรดมันอนุวัตนี่จมหน่อยมวยให้จมหน่อยมวยเทียบประสันบาลุกแท้ได้เชื่องเต้กรดมันอนุวัตโดยใช้สมนุนที่สมรวมแต่ดองยังสมรวมอยู่ช่วงลุกแท้ตากรดตัวผ่าไปเลยยังนะบ้านนึกน้องอนุกรดรบยืงนั่นคือยืงมันพอดอลตุนติใบยางตะดอลมาจ้าหรือก็เนี่ยกรุบกรองกันไล่กันไล่ในยืงนี่ยืนในที่นี้คือสมได้ตังปีกลายถือกาได้เมียนตังปีกลายถือกาบอรอดรอดไอกระจุนให้นักไลน์สาธิตนะดูจีสันทาเกียโภชนีท่านหรือก็อาชีพกรรมเซมเซ็งหนึ่งมีในไทยยังดัดตุนติใบยางต่อยก่อนตุนติที่มุ้ยคือดำรงไอก่อนบัตรสัญญาหามจุ่นักไลน์ในมือคืนจะบ้าบาการบัตรสัญญาหามจุ่นนี่จีสัญญาปรับแต่ดอนเนี่ยจุ่นท้ากุมไอก่อนจุ่นในที่นี้บาเฮ้ยมาจ้ากไลน์หรือก็เนี่ยกรุบกรองกไลน์ได้เหมือนบ้านบัตรสัญญาคือเติร์ดตัวปีในประเมินเดียวบ่าจึงเคยทาการดับปีในระบบปฏิยึงนั่งยึงตีบเตะปฏิบัติหนึ่งปฏิอาศิลปฏิติดได้สาธายึงจังประดาวตะลือวิธีนาการอบรมจราจรเอาโจรวมต่างอคติจราจรสำคัญกายุลกายุลบ่าผลใต้ยางน้าก็ดูบอมีภาษายังบับเตยแต่มีแหลกหนาบังคอมบัสนมันอ่านวัดตามยึงผ่าประมาณกันในที่ปีตูนที่ที่ปีได้ยึงดับตะลือมาจ้าหรือก็เนี่ยกรุบกรองตีกันไรนู้คือห้ามมันเอาก็ดักจานกูกันยอมอะไรตีปีพุทธาบัตรสัญญาเยื่อบัตรสัญญาห้ามช่วยให้ยังดักจานกูกันยอมอะไรยิ่งพอเราซาปีดำมินแหลกหนักตุยขี้นี้แต่ติดจุนเยอะใช่ข้างแข็งบัตรท่ามันอายช่วยข้างขนมจานเตาแต่บะไรโรยใหญ่เลยจุนก้ามกันไรคลาอัดจับอ่ะเราไม่กดจะตะตุกปีมดนั่นตรงจังหรอใช่ใช่ยังดำไรกดดอกเจงบัตรสัญญาเยื่อมันเตรอติการกระจอกเคยมินจานกูกันยอมอะไรนึกขนมอักขี้กดตะตัวผ่าปีในอากาศในที่คือประเมินนะมูลที่ตัวในที่ที่ใบได้ดักบรรทุกตะลือมาจ้าหรือก็เนี่ยครุกรองตีกันไรนู้คือดำรงเอากอดปรับเตอร์เนี่ยจุเอาจุขังไกลใช่ปรำไม้ที่เนาะบ่าปรำไม้ไปพลอยจันโจใช่ไปพลอยจันโจบ่าฉันบอกสินะก็มีบัดพละหายก็อ่อนมีจานกู้ขยมไรขังขนมตีบนใต้มาจ้าหรือก็เนี่ยครุกรองตีกันไรนั่งเปิงเงยกันเต้ยจังปูเนี่ยจุ่มในทางอันเนี่ยจุ่มเธอเหมือนดังไอ้นั่นคือกอดตัวกาผ่าไปในประมือติดบัสนจีครองกะในได้มันเตรียมอธิการแก่จ่อตั้งจุ่มกอดบ่าเฮ้ยจุ่มปูเนี่ยจุ่มตัวบ่าเนี่ยจุ่มตัวคือบ่าจุ่มในกลายแต่แกฮามคอดคือกอดตัวปีในนั่งปีเมินเดียบ่ากอดตัวติดเต้ปัตย์บัสนเนี่ยกอดในแต่บรรทออันวอดกาจุ่มในกลายฮามคอดกอดในตัวกาผ่าจีเรียงรอทั้งไงหรือก็เป็นหน้าในกอดจุ่มจมวยมันเตรียมอธิการแก่หนึ่งให้กาปีไหนนี่ยังปีไหนนู่นเจอแต่งแดดบัดละหุ่นเจ็บบัดละหุ่นใช่บัดละหุ่นได้มันเป็นคนเงาะเจ้าเราสันบาอุทยานหอมจ้ะกรุบกรองในตีนังกอดด้วยนะฮะยังใหญ่ครับคือหนูเจ้ามันลงเนี่ยมันเทวดาแต่อุทยานหอมจ้านั่งยังเถื่อยังไม่ปีโปรดโดยบอมมีภาษาเชียงท่าปรามเมื่อกติกเหม็นเต็นจมพัวสันทากี้มวยยางทอมโดยเจ้าอุทยานไทยกัญญาปรามเมื่อนั่นมีอันเป็นไอซ้อนนะใช่ใช่บาปันใต้ในขนมวิธีนาการรอดตบ้ายังมีวิธีนาการดัดติดติดโดยจีบซึ่งจีกอดหายก่อนในตายอันวัดประตูทิศบ่าเป็นนั่งคางซาปอนมีนไอ้ไอ้นั่งอยู่แต่ทอดประดุจเพียบนั่งท่าสันทากีนั่งรือก่อกระไรนั่งเตยตัวปีนในให้ยังเกิดมือท่ากระไรมุ้ยได้ยังทอมร้ายยังจอมอันเกชมอนนะบ่าจังบ่าซึ่งจะมีนตัวหรือก่อซาปอนมีนสายท่ากระไรจึงเตยบางที่ผ่าปีนในโดยสารใจมุ้ยก็กดนั่งบัดเกิดจั่วหรือเกิดเนียมก่อนนะให้จำชื่อท่าจำหน่อยนี่คือเนี่ยกลายอาชีพกรรมต่างอ้อคือมันจังตัวโย่ฉันกดเตยแต่อันวัตตามหนึ่งถ้วยตุ๊กตาการผ่าไปในนิ่งติด
cha chúng mình đang lo mình đang chẳng hay dân thời che xe kia à lớn nó có con sắp sai lo ta dân bên là khộp đáy này để nay khộp sắp sai ba này mưa đã sẩn tha kia na lủng đập lo kia ăn vật tam cho ba lo dừng xe chạy kia là mấy ở kia còn chơi mà nãy mấy mình sọc phèo lo mà đấy cho nên luôn nè bán cật lo lắm đang ngày chẳng vậy vì pho và giờ bên mình đòn bà tam bứt pho và giờ để bán một pì cả ăn vật bạ thang cùng sai và đấy nắng tràn nè thì muối cứ bị chạy tha cả lái mà cha cả lái nắng chia cầm hôn cái đây chia sợi chỉ cầm cái đây chia cả lái thôi cả bỏ lại cái chân cái đấy chỉ thả bắn đại kết cụ bị sọc gặp hiếp bộc lực bỏ luôn hai đang ở tại trường diệt thống bà dựng đang hai thả cả sổ sai bởi vì kia nâng cứ bẩn đà ở miền phòng bỏ bỏ dạng tràn hai bà dựng đi dìa chăm tới mà chắc luôn ai nâng cứ từ tù phòng bỏ bỏ tràn dựng kia phòng bà sân này còn ăn nhạc ở chú ôi con nói dạ là chí có ở chân trai nâng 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 hai tí bí cứ miền này thả cả lái này còn ăn hoạt bạ thang khuyên sai bởi nâng còn chấm này tịch chấm này tịch dạng mệnh vì bố ca chỗ bởi nâng cứ thưa ông bà già cả chồng mình nó cứ miên khẩn tạm đòn khi nhâm sôm lượn ở tia ho muối bị cả đời này sân tha kê san về mùi đại quạt thọp chủng riệp rạp dướng tha bị mốn quạt thọp an nhàn quạt thọp miên bật tụ bảy sập bật tụ sầm rạo ai nhẹ trụ hai ở lớn nó cứ quạt con là chồng nai pe sầm át bật tụ nắng nằm bay ai sân tha kê quạt tiếng mu khai chỉ sân tha kê khi nhâm sai mà đây tiếng mu nó quạt chồng nai pe bay khai mà đây tha bảy sập bật tụ nó quạt sầm át bay khai món sản và bản chứng chồng nai từ lư ca sầm át tịnh và mùi tiết cứ miền tây thà dương cả anh hòa bạ than khi em say bởi nó phò bây giờ mùi tiết nó cứ miền tây thà dương mà cha cả lái nó ấp chầm nai ấy sò rứa co chầm nai tích tụi phật còn là tình plan nó giờ tập bật thì hay vận tải vi tiêm tiền đại ca đại nhà chất bỏ mà cha nó không còn ca đại phạm đại chủ ở tự chủ hàng cái chỉ ca sợi ba mình chầm nai pe ấy cha anh rứa co chầm nai thà bị ca cha nằm bay anh hòa bạ than khi em say bởi thì hay chầm nai tích vận tải phò bây giờ tu vĩnh bàn cha anh đội đa hay đôi cả nhà chung riêng chẳng tha thua ao kê chung sân tha kê phổi nhân tha nâng cao lắng hay phiêu và châu tràn cha là ông anh tên đang nghe lời phê về liền dân đang hay dân xuống đa nhiều chung về quan đường hoa và gió đề phổi nhân tha rồi bảo dân chạm nam anh vợ mất từ bàn này cái này cha và tôi bị cả anh vợ bài thang nhân sanh bà đây nít cứ thua ao phổi nhân tha bảo dân chống cứ chia sẻ đấy cứ phiêu mình ca cầm tổ tràn mà mình ca cầm tổ tràn hay thì pí nó cứ thua ở bộc lực miền sông phía lõ và rôm từng phiêu để gật máu nó cứ gật miền cao bên chất cho phù hợp bài thà này và thua ở bài ca đôi khi cho bò đi sốt là cái lạnh phù đi thà đó cái lạnh tọc hà bọc quẫn cứ miền tạc cho bò đi sốt dùng miền cao bằng phố đời xanh bà rầy nó cứ chia tạo bây giờ đó thống thế để bàn một bì cao sọc sai bài thà miền xanh bà rầy này chỉ biết nó cứ tệ chôn tầng ó cơm tro chụp hoa phô đề thán cứ khi mình chụp nó bị xe chỉ ran giáng thì mỗi cứ bài cả chụp vinh nó cứ ông nói Paul về miền chỉ liệt cái nạn đi xa nhưng mà có gặp được thiệt tiện tín cái đôi chiếc ca sẽ điệp trong tộc tài nhà cái lấy để thọt rụng chụp xe nó cứ dừng cái điệp trong thọt rụng tật tam bồn tiền xem xén đôi chiếc ca bị thi xem xén đài khăm ai dân tài bảo nó cứ bị thi chồi chăm khăm ai bị thi chung bắn cái đôi chiều bị thi sàn được hai xén xén nó cứ ca thọt cái lên rìp trong mọi cái thọt rút nó cứ dưng phá bắt đầu từ tam mà bên liên này giờ bon nhiều mùi nhiều mùi cứ thôi ở tiệm chung tầng đó cứ miền ca chạm vào lòng được về để còn cho máu cứ khơi cái lên thọt rút nó cứ chấm nai bên liên sản phẩm thọt rút tục tiền ông sao đi bán tràn và mỗi viên tiết nó cứ liệu cái nào bị xén này mà hộp à hà chẳng là tiệm chung là control mà đo hai đo tiết cận mau mà đo hai đo tiết nó cứ đơn xa ta chúng nói tiếng mũi nó cứ khơi cái lại giếng cứ miền nào mày thì ban ăn được câu cá nào máy nó ban là o ban được tôi kẹt ế thì pí nó cứ há để miền rồi chết ngang chân há để miền rồi chán cứ cắt mao đó hay đó tiệt và cứ sập phôi nó phiệp nó không cà riệp trong tập tành buffet cái đấy mà hộp sạch cái đấy nó cứ mơ tới cứ cua trong từ tôi tiền là phiệp tiện tiến nơi cà riệp trong mao hà จ้าสรรพคุณภาพคุณภาพที่จะเป็นสําคัญคุณภาพรับผลิตภัณฑ์ได้ยังโยมมาធ្វើជាอาหารนั้นคือยังมีการตรวจพิจารณาล้วนตั้งยังมีติดตั้งก็ដូចជាให้ថាប្រភពនៃគ្រឿងផ្សំទាំងអស់នោះដូចជាបន្លែផ្លែឈើសាច់អីផ្សេងៗនោះគឺយើងត្រូវតែដឹងពីប្រភពច្បាស់លាស់ដើម្បីយកមកធ្វើម្ហូបអាហារដើម្បីធ្វើម៉េចឲ្យអាហារនោះមានគុណភាពដែលមិនញ៉ាំទៅគឺ ăn nên ba phố sau kia bà nâng cứ bà chấp bón cứ phiêu cất sờ lạnh sau kia nè chẳng là bánh hà để bịa quần sau kia nó cứ chia riêng cho bón mỗi đã
trâu dân từng học ní cái đôi chia bây giờ chôn tụt tơi tụt đang phục lỗ nó cứ chạm vào mầm phật và trong đấy bị xem mối tiết nó cứ phải cho bón nó cứ hàng ra cho của xuống sukha bị bán cái đại tranh mau tha chụp ngữ để phải cho bón nó cứ bây giờ chôn khai mầm phật nó cứ chụp ngữ để cả tranh pi à ha và man chụp nói nó cứ ai tha cả tranh pi ha phải em biết nâng hà prai pe chúng bớt sân chia hà prai pe nó cứ pe để dừng nhầm tới nâng ai phá bỏ đạo sau khi phết khát chi tập tổ prai được khát chạy sen sen hay nâng nhầm hà em pe nó cứ về ai phá bỏ được cái này tập tổ em được coi chi chủng ngư sen sen tiết mà để tập bản không sát bên cạnh chúng sản phẩm phun nhiệt thang công giáo cái đôi chi bộc lực phun nhiệt thang công giáo cứ miền cao dọn đằng phố hầm pe bánh hà tập ngọn này mà để bán mà pi hàng cửa xuống nia nia cái đôi chi ông ca nia nia xuống sạc hàng bị báo cửa xuống tế cho cái đôi chi ông ca nia nia phòng này. Dạ, trong này đang lo phụ anh chị ở phần hai bậc phụng nó sầm khan đó mà họ bà há tìm với person bà dân ban mà họ bà há để tranh máu với sợi riêng đó và nên mình phải chết kia với lo hai trong này đang có vấn đề trong này mới tiết đầu tiên ha rồi dân làm lại ca cua xem đẹp bầm ra sẽ bà cam hay mà họ bà há person bà dân kết hạ với sợi riêng sót còn ai tới rồi đây nhưng trên còn dân trong ban ha mà họ bà há đang biên sự vật tập hiệu mình và phở chết kia với mấy tờ tam và tờ than chị ba mau đang đã ha ở trường xong đại chi ni chi ni chi ni từ tam cầm rất là nó cọt mặt bò đài mà nên làm hồ và hai sự vật thực hiện thì dân dân thôi tại bán cứ lõi dân trong khi phơi nhiệt than mà chờ nuốt còn là khơi dân châu tức quạt nhiệt chun hay sẻ quạt tha bờ sân thì quạt bẩn thôi thì dân đấy luôn quạt to là gì nè nơi tin nó cứ quạt mặt bò muốn cái phục quạt nhám đài còn mà cha phơi nhiệt than này cha nãy ngày dân dân trong ban cha nghe nó được chứ nãy chia bả đài dân bọc cát chia từ tổ ban nè đại miền trong này đang phong phú chờ đang lục nè bọc cỏ chỉ bọc cám đang lục nè từ tổ tiền hay bởi dân che thờ cái lại na lọ lọ từ tu tiến cái lại mình lọ dân ọt tới vô vô quật bật ai nhé của quật luật đấy nên ngay cha ở cơn chắc là lấy cái nha ở anh cha của thay ca nghe dân ngay đấy ban phao và vào chờ nào nó hình chắc ôn chơi mà tăng bị khai xem riêng cứ tha lọ hai thôi bật tại dân sắp sai thầm dẹp em mà mong tay tôi mấy tôi nói dân ban chạy đồng lề chắc á chân xem đẹp ôn ôn từ ban phao và vào gia na thay tiếc là xong dịp chúng nó lúc nè cha ở cơn chờ bọn lơ bị ca thì riêng được trong ca cho rô hay dân chạy đồng lề còn đôi chỉ ca ca ăn đồ vót ca chui nơi bãi thang niêm sai bờ đấy nè vậy tới bãi thang niêm sai bờ đấy chỉ bắp nông nông ca thôi nè việt tới chỉ cả ta cái hai ta côn nằm lái bãi thang nơi lơ côn nằm lái sự và cam bao nhiêu này dương miền chẳng nhiêu là nơi cả lại dương cứ bãi thang bị lơ côn nằm phía sự và cam hái bãi thang bị lơ cả lại là nơi sạch xong rôm pha sọc phía hái cứ quan miền ca cất môi tha sọc tha kia môi nâng cứ cất cù pi sọc phía bỏ quạt chẳng chấm nói này cứ sầm khàn nơi bề đại dương dương khôn ai nơi bề đại dương đa tân nè chấm dương cơ thể nơi cái lại nó có vị ẩn lo được tây dương này tại nơi bề đại thật đó cô đại tết cho nơi xem điệp chìm sẽ qua tất cả nơi barangco lutu blang brevik flor mới có brevik một tích cứ dương thời ban đạn nơi phạ sinh nhà tầng ẩn nắng cứ chỉ ca cứ chỉ xa mới mình chạy thay dương cất cù bị sọc phịa bọc quạt hay quạt nên là rám thay quạt nắng đôi nơi tiền chẳng chúng kéo bị sửa cam mơ thai toàn quạt bầm ra quạt mà hôm chấm này giờ ha ca sẵn nơi bắt đầu pha sọc phim ấy từng ăn từng hái có ta có thở ban ghê thai từ xa khang lại sọc phim quạt tiệt chúng vì chỉ côn nằm lái bắt thêm từ lớn sửa cam hay nâng ca bầm ra chốn nơi ca rìp trong tộc tài ép xem xem nằng cha chúng những người nhờ đôi ban chấm miệng môn nâng chúng từng ăn ní ban và hai mới những người ta vì ở ban và hai rụp phim ở dưới nông nghiệp về khay thà khơi nông phim bầm rái bầm rối được ban lục cổ phim sản nhất là dương thua ca tăng chín năm pi pòn mà hội đầu chín năm pi pòn đập rám tầm món miên cho bạn đang tranh mà đôi khi nia dương mình triệp pòn miên tầng ăn nắng có đôi chia ca ở bông tầng ăn nắng tăng nước khăn ông tia nắng kéo tia khăn ông tia cứ bốc lật dương chả khăn kéo tia nắng dương thua ca cho mùi phim nhiều hay nắng thua ca tăng được giải cao sập sai từ lơ website bao dương to ca share pòn miên nắng chia sẻ thiệt nát hai nắng chấm nét đăng bông bốc lật tiệt sạo nắng quạt chun bò làm miến từ đó nhiều để quạt mà sẵn nở, chả những chỉ ruộng những mới khơi thà cả ăn ở vườn bạn than viêm sai mà đấy cứ chỉ côn nằm lại là o muối xem đẹp cô đau thì cho tàng mùi mình mệt thầm tài chi và cam riêng riêng khuôn nữa hè phù tha sọc phép cứ chỉ ca kết cu chỉ sọc cỏ, chả
អញ្ចឹងគឺនាងខ្ញុំតាងនាមជួសមុខឲ្យ Innovative Corporation Co Ltd យើងក៏មានការលើកទឹកចិត្តដែរនៅក្នុងការចូលរួមបែបនេះហើយក៏សូមអរគុណទៅដល់ក្រុមការងារនៅស្ថាប័នពាក់ព័ន្ធដែលគាត់ធ្វើការខ្លាំងក្លាមែនទែនពេលខ្លះគាត់ចុះទៅ spot check យើងថាយើងនឹងបានដាក់ផ្លាកសញ្ញាអីទាំងអស់ហ្នឹងហើយនៅចាអញ្ចឹងការចំណាយពេលវេលារបស់គាត់គឺអត់ដើម្បីអីដើម្បីតែសុខភាពរបស់យើងហើយនិងភ្ញៀវរបស់យើងចាអញ្ចឹងដូចបានជំរាបមិញអញ្ចឹងវាជាគុណតម្លៃបន្ថែមទៅលើសេវាកម្មរបស់យើងឆ្លៀតនៅក្នុងឱកាសនេះផងដែរនាងខ្ញុំសូមចាសូមអរគុណយ៉ាងជ្រាលជ្រៅរបស់ទទួលអគ្គនាយកដ្ឋានទូរទស្សន៍បាយ័នដែលបានផ្តល់ឱកាសឲ្យនាងខ្ញុំតំណាងឲ្យសភាគីបរិយមកលលោកទូប្រង់ Prem Floor គឺនិយាយជារួមតំណាងជាអាជីវកម្មនៃខាងផ្នែកសៀមរាបចាខាងផ្នែកបដិសណ្ឋារកិច្ចដែលបានចូលរួមនឹងចែកដំណែកនៅព័ត៌មានទាំងអស់នេះឲ្យបានជ្រាបថាការអនុវត្តបរិស្ថានខ្ញុំផ្សាយបរិយគឺយើងអត់មានបានខាតបង់អីទេតែយើងបានទទួលនូវគុណតម្លៃត្រឡប់មកវិញហើយបន្ថែមពីលើនឹងទៀតនោះគឺស្ថានភាពរបស់យើងស្អាតកន្លែងរបស់យើងស្អាតបរិស្ថានរបស់យើងស្អាតអញ្ចឹងភ្ញៀវគាត់ចូលចិត្តអញ្ចឹងគាត់ទៅណាគាត់នឹងនិយាយតតគ្នារហូតអត់មានអីល្អជាងការនិយាយតតគ្នាចាព្រោះអ្នកដែលចូលរួមឧទាហរណ៍បើសិនជាគាត់អញ្ជើញមកប្រជុំ20 30ប្រទេសយើងគិតមើលអ្នកចូលរួមប្រហែលអ្នក70 80អ្នកអញ្ចឹងក្នុង70 80អ្នកគាត់និយាយតតទៀតអញ្ចឹងជារួមគោលដៅទេសចររបស់យើងនៅខេត្តសៀមរាបនឹងគឺកាន់តែល្អថែមទៀតចាចឹងអរគុណច្រើនចាចាអរគុណនាងចាអញ្ចឹងបន្តបាទបាទជាចុងក្រោយនេះគឺសូមលំអរគុណដល់ទូទោបាយ័នក៏ដូចជាកម្មវិធីយល់ដឹងសកលដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបានឡើងមកបកស្រាយនៅថ្ងៃនេះបាទជាចុងក្រោយនេះគឺខ្ញុំមានពាក្យស្លោកមួយទុកជាអនុស្សាវរីយ៍បាទសម្រាប់ការបំពល់សែងបរិយនេះគឺខ្ញុំលើកឡើងថាបើស្រឡាញ់សុខភាពខ្លួនឯងនិងអ្នកដទៃសូមកុំជក់បរិយបាទនេះជាពាក្យស្លោកមួយបាទសូមទុកជាអនុស្សាវរីយ៍បាទអូចាអរគុណអរគុណណាស់អ្នកសៀមរាបប៉ាកែចាចាអរគុណចាបន្តសូមលើកវិជ្ជាបណ្ឌិតចាបាទអញ្ចឹងជាចុងក្រោយដែរខ្ញុំបាទសូមថ្លែងអំណរគុណចំពោះស្ថានីយ៍ទូទស្សន៍និងវិទ្យុបាយ័នដែលជានិច្ចកាលបានពំនាំយកនៅកម្មវិធីឬក៏ប្រធានបទយ៉ាងល្អល្អដើម្បីចែករំលែកហើយនៅក្នុងកម្មវិធីផ្សព្វផ្សាយថ្ងៃនេះខ្ញុំសង្ឃឹមថាអ្វីដែលប្រជាពលរដ្ឋក៏ដូចជាម្ចាស់អាជីវកម្មទទួលបាននោះគឺមានន័យថាការអនុវត្តបាទខាងខ្ញុំផ្សាយបរិយនឹងគឺដើម្បីសុខភាពទាំងភ្ញៀវផងទាំងម្ចាស់កន្លែងខ្លួនឯងផងហើយដោយដែលការការបរិຫານរបស់កញ្ញាក៏ដូចជាលោកដាដែរថាការអនុវត្តនេះมันមានផ្ដល់ជាផលលំបាកអីទៅដល់ម្ចាស់សន្តាគារក៏ដូចពោជិឋានទីហើយបច្ចុប្បន្ននេះយើងសង្កេតថានៅមានសន្តាគារក៏ដូចជាពោជិឋានមួយចំនួនគាត់នៅស្ទាក់ស្ទើរគាត់ខ្លាចថាក្រែងលោគាត់មិនឲ្យគេជក់ទៅអ្នកជក់នឹងគាត់លែងមកទទួលសេវាពីក្រែងគាត់តាមពិតចំនួនយើងគិតយ៉ាងសាមញ្ញទៅលើពីចំណុចទី1គឺចំនួនប្រជាពលរដ្ឋដែលអ្នកមិនជក់បរិយនេះគឺច្រើនលើសលប់ជាងអ្នកជក់បរិយបើសិនជាគាត់ឲ្យគេជក់នៅក្រែងគាត់មានន័យថាគាត់បាត់បង់អតិថិជនដែលមិនជក់បរិយយ៉ាងច្រើនចំណុចទី2នោះមិនច្បាស់ថាមែនមិនច្បាស់ទេគឺអ្នកជក់បរិយនឹងមិនចូលចិត្តស្រូបផ្សែងបរិយរបស់អ្នកដតីដូចជាអ្នកមិនជក់ដែរបាទធម្មតានៅពេលដែលអ្នកជក់បរិយគាត់ស្រូបជក់បរិយហើយគាត់បញ្ចេញមកវិញតាមមាត់ក៏ដូចជាតាមចំណោះអញ្ចឹងអត់មានណាមួយដែលចង់បានក្លិនចេញពីមាត់របស់អ្នកដតីទេអញ្ចឹងអ្នកជក់បរិយនឹងក៏មិនប្រកាសថាគាត់ចូលចិត្តកន្លែងដែលមានអ្នកជក់ដែរធ្វើតែបើតែគាត់អ្នកជក់ក៏ដោយអញ្ចឹងទាំងពីរនឹងគឺគាត់បាត់បង់ផលប្រយោជន៍ទាំងពីរយ៉ាងតែម្ដងចាអរគុណលោកវេជ្ជបណ្ឌិតចាហើយមួយវិញទៀតអូនកញ្ញាហើយនិងអូនដាបានលើកឡើងថាគាត់បានទទួលផលចំណេញមកវិញចាតិនន័យនេះគឺជាតិនន័យច្បាស់លាស់បើយើងតែនិយាយលេងថាស័ក្តិសិទ្ធិរស់ហ្នឹងហើយបញ្ជាក់ច្បាស់អញ្ចឹងយើងអនុវត្តទាំងអស់គ្នាចាដូច្នេះអរគុណចានៃការចូលរួមចាអរគុណហើយយើងក៏សូមគោរពថ្លែងអំណរគុណដល់លោកម្ចាស់ប្រធានភោជនីយដ្ឋានក៏ដូចជាលោកម្ចាស់ដែលជាប្រធានសន្តាគារបរិយអង្គរចាដែលលោកអ្នកបានអនុញ្ញាតឲ្យបងប្អូនទាំងពីរអញ្ជើញចូលរួមណាចាឲ្យគាត់ទទួលបានធនធានមនុស្សល្អល្អសង្ឃឹមថាថ្ងៃក្រោយយើងនឹងជួបប្រស្រ័យតទៅនេះទៀតធ្វើយ៉ាងណាយើងចែករំលែកនៅបទពិសោធន៍ល្អល្អដល់លោកអ្នកណាចាជួបគ្នាថ្ងៃក្រោយចាអរគុណចាចាលោកអ្នកនាងជាទីគោរពនៃចិត្តមត្រីម្បាញ់មិញលោកអ្នកនាងបានស្ដាប់ការរៀបរាប់របស់លោកវិជ្ជបណ្ឌិតមុំកុងលោកស្មៀនដាក៏ដូចជាកញ្ញាតិនកញ្ញាដែលបានលើកឡើងពាក់ព័ន្ធទៅនឹងប្រធានបទការអនុវត្តបរិស្ថានគ្មានផ្សែងបរិយហើយឥឡូវនេះឈានចូលដល់ទីបញ្ចប់ទៅហើយដូច្នេះប្រសិនបើកិច្ចសន្ទនារវាងនាងខ្ញុំរួមជាមួយនឹងភ្ញៀវទាំងអស់ខុសតោះដោយប្រការណាមួយនោះនាងខ្ញុំក៏សូមខន្តីអភ័យទោសសូមគោរពជូនពរដល់សម្តេចអាដាមលោកជំទាវលោកស្រីនាងកញ្ញាទាំងអស់សូមសំប្រកបតែសេចក្តីសុខគ្រប់ប្រការឱកាសក្រោយជួបគ្នាទៀតតាមពេលវេលានឹងម៉ោងដដែលនេះយើងខ្ញុំទាំងអស់គ្នាសូមគោរពលាសូមអរគុណ។